Lok Vann Molyvann tapachak ko khmai dol bay la bang ban to tool burna pip hai ne vili mong prambun ng size of pram neti, praktai ti mapai prambay kanyanik nong chunami yukas of muchnam dao juri pit, piti bon sapra bah Lok Vann Molyvann, traban dip chum dao kanakamatika bon chit, ne aki hatan rabah lok sat nek nong pumun dol bay, sung kats lokram krong sim rip. ជាទីដែលលោកទទួលមរណភាពញឹមសុផលសូមជ្រាបឱកាសនេះរំលឹកជូនលោកអ្នកនាងស្ដាប់អំពីប្រវត្តិរបស់លោកវ៉ាន់ម៉ូលីវ៉ាន់ដូចតទៅកើតនៅថ្ងៃទី 23ខែវិច្ឆិកាឆ្នាំ 1961នៅស្រុករៀមខេត្តកំពតលោកវ៉ាន់ម៉ូលីវ៉ាន់គឺជាវរៈស្ថាបត្យករមួយរូបរបស់ខ្មែរដែលមានភាពល្បីល្បាញចាប់តាំងពីទសវត្សរ៍ឆ្នាំ 1960លោកវ៉ាន់ម៉ូលីវ៉ាន់គឺជាបញ្ញវន្តមួយរូបដែលទទួលបានអាហារូបករណ៍ផ្នែកច្បាប់ នៅទីក្រុងប៉ារីប្រទេសបារាំងតែក្រោយមកលោកបានប្តូរជ្រើសរើសការសិក្សាផ្នែកស្ថាបត្យកម្មវិញលោកវ៉ាន់ម៉ូលីវ៉ាន់បានក្លាយជាស្ថាបត្យករដ៏ល្បីល្បាញនិងមានទេពកោសល្យលើគេជាពិសេសនៅក្នុងការរួមចំណែកបង្កើតស្ថាបត្យកម្មខ្មែរទំនើបនៅក្នុងសម័យសង្គមរាស្ត្រនិយមអំឡុងឆ្នាំ 1670ដល់ 1670ដែលកាលនោះដឹកនាំដោយអតីតព្រះមហាក្សត្រខ្មែរសម្តេចព្រះនរោត្តមសីហនុ លោកវ៉ាន់ម៉ូលីវ៉ាន់ដែលជាអ្នកសិហនុនិយមបានបន្សល់ទុកនៅសមិទ្ធផលចម្បងចម្បងជាច្រើនដូចជាសាលសន្និសីទចតុមុខវិមានឯករាជ្យពហុកីឡាឋានជាតិអូឡាំពិកវិមានរដ្ឋចំការមនសាលមហោស្រពជាតិសូរ៉ាម៉ារិតដែលបានឆេះកាលពីឆ្នាំ 1960វិទ្យាស្ថានភាសាបរទេសនិងសំណង់ស្ថានទូតខ្មែរនៅបរទេសនិងអាគារស្នាក់នៅជាច្រើនទៀតបន្ទាប់ពីត្រឡប់ពីប្រទេសបារាំងវិញកាលពីឆ្នាំ 1965លោកវ៉ាន់ម៉ូលីវ៉ាន់ត្រូវបានតែងតាំងជាប្រធានស្ថាប័នចក្រនៅកម្ពុជានិងក្លាយជាព្រឹទ្ធបុរសដំបូងគេនៃសាកលវិទ្យាល័យភូមិន្ទបញ្ជាក់សិល្បៈចាប់ពីឆ្នាំ 1666ដល់ 1675លោកវ៉ាន់ម៉ូលីវ៉ាន់ក៏ធ្លាប់ធ្វើជាទេសរ៉នមន្ត្រីទទួលបន្ទុកផ្នែកនគររូបនីយកម្មនិងសំណង់និងជារដ្ឋមន្ត្រីក្រសួងវប្បធម៌ផងដែរកាលពីជំនាន់អតីតរដ្ឋកម្ពុជាបន្ទាប់ពីលោកនិងក្រុមគ្រួសារដែលភរិយារបស់លោកជា
ដែលបានទទួលបរណភាពសថាបត្យកម្មគ្មានពីរថ្នាក់ជាតិលោកវ៉ាន់ម៉ូលីវ៉ាន់ក៏បានឈ្នះផងដែរនៅរង្វាន់នីគីអាស៊ីនៅឆ្នាំ2013និងរង្វាន់កិត្តិយសផ្នែកស្ថាបត្យកម្មមួយចំនួនទៀត លោកអ្នកនាងភ្លាមៗក្រោយទទួលដំណឹងថាលោកវ៉ាន់ម៉ូលីវ៉ាន់ទទួលមរណភាពសាធារណជនទូទៅរួមនឹងមន្ត្រីរដ្ឋាភិបាលផងបានសម្ដែងការសោកស្ដាយជាពន់ពេកពួកគេបានចាត់ទុករូបលោកវ៉ាន់ម៉ូលីវ៉ាន់ថាជាវីរៈបុរសតាមរយៈការបន្សល់ទុកស្នាដៃលេចធ្លោជាច្រើនជូនដល់ប្រទេសជាតិអេងគីមហុងរៀបចំប្រសាសន៍អ្នកពាក់ព័ន្ធជុំវិញមរណភាពរបស់លោកវ៉ាន់ម៉ូលីវ៉ាន់ដូចតទៅ លោកថៃនរៈសច្ចាអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈដំណឹងបរិណាមភាពរបស់លោកប្រតិជាវ៉ាន់ម៉ូលីវ៉ាន់ពីឱកាសនេះក៏គួរឲ្យយើងមានការគោរពដែរប៉ុន្តែត្រង់តែមិនទាន់តាំងថាយើងមានវិធានការអ្វីបន្ថែមទៅលើវិធានការទេព្រោះរាល់ទិសទីមនុស្សដែលតាក់ទងទៅនឹងការមានស្នាដៃលើវប្បធម៌សិល្បៈក៏ដូចជាសំណង់ផ្សេងៗយើងក៏រួមចំណែកសោកស្ដាយយ៉ាងធំធេងដែរចំពោះការបាត់បង់ហ្នឹង ដែលជាលោកតាចាក់ចាំបច្ចុប្បន្នទៅតាគុំណៃដែលយើងត្រូវធ្វើពិធីជូនគាត់នៅថ្ងៃខែសុចិនសុខតែជាការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលហើយលោកភ័យសិផាន់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមានសេចក្តីសោកស្ដាយដែលបាត់បង់នៃធនធានប្រពៃណីដែលអស់ចោលសម្រាប់កម្ពុជាគឺចាប់ផ្ដើមពីនៅទស្សវត្សរ៍ 60 ឆ្នាំមកហើយក៏បន្សល់ស្នាដៃច្រើនណាស់ដែលមានហេតុទឹកដីកម្ពុជាយើងអត់ហើយតែជាអ្នកជាការបាត់បង់
ក្នុងភាសាសាស្ត្រាចារ្យផ្នែកវប្បធម៌និងប្រវត្តិសាស្ត្រលោកសម្បូមន្រាចម្ពោះខ្ញុំគាត់គឺជាវីរៈជោគជាតិសម្រាប់ខ្ញុំពីព្រោះនិមិត្តរូបនិងអ្វីទាំងអស់ដែលកើតឡើងនៅក្នុងទស្សវត្សរ៍ 60នៅមិនសល់ទុកជាកេរដំណែលរបស់លោកក្នុងជីវិតរបស់លោកគឺជាចិត្តពិសាក់ក៏ហើយមិនត្រឹមជាពិសាក់ក៏សម្រាប់ផ្ដល់នៅឱកាសសម្រាប់បង្កើតសមិទ្ធផលទេប៉ុន្តែមានសិទ្ធិរបស់គាត់ជាច្រើនដែលបានរៀនសូត្រ សម្រាប់ខ្ញុំការសោកស្ដាយមិនមែនទាក់ទងតែត្រឹមតែជីវិតនៃបុគ្គលទេតែជីវិតនៃតម្លៃវិស័កកម្មរបស់ជាតិ
ដែលខ្ញុំបានអះអាងពីខាងដើមថាគាត់គឺជាវីរៈជនជាតិសម្រាប់ខ្ញុំនៅក្នុងប្រវត្តិសាស្ត្រអញ្ចឹងបើយើងនិយាយពីវប្បធម៌យើងនិយាយទៅផ្នែកខាងវិស្វកម្មតែមួយមុខប៉ុន្តែបើយើងនិយាយពីតម្លៃដែលជាងមិនអាចបំភ្លេចបាននោះគឺត្រង់ថានៅក្នុងប្រជាជាតិយើងនៅសម័យទសវត្សរ៍ 60 ទៅទីយើងត្រូវបានគាត់ជាអ្នកដែលបំលែងឲ្យលេចធ្លោនៅក្នុងតំបន់និយាយរួមគឺយើងមានស្នាដៃសិល្បៈកម្មជាខ្មែររបៀប លោកតាវ៉ាន់មូលីវ៉ាន់នេះនៅក្នុងសម័យកាល60នោះគឺបានបាយលោកមេនីនកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេអេពីជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូននៃវាសំណាប់នៅថ្ងៃនេះសំណាប់បានជួបសម្ភាសលោកស្រីចាន់សុនកិរិយាលោកស្រីលើកឡើងថាការបាត់បង់លោកវ៉ាន់មូលីវ៉ាន់ដោយកម្ពុជាបាត់បង់គ្រាប់ពេជ្រដ៏មានតម្លៃភ្ញៀវប្រចាំថ្ង
ដែលលោកស្រីចៅសុនកិរិយាអ្នកនាំពាក្យអញ្ញាធិការជាតិអប្សរានិងជាអតីតជំនួយការផ្ទាល់របស់លោកប្រធានាទីតាំងតែពីឆ្នាំ 1965មកនោះបានចាត់ទុកថាមរណភាពរបស់លោកវ៉ាន់មូលីវ៉ាន់ទៅនឹងកម្ពុជាបាត់បង់ក្របពេជ្រដ៏មានតម្លៃមិនអាចកាត់ថ្លៃបានតើលោកវ៉ាន់មូលីវ៉ាន់ជាមនុស្សដែលមានបុគ្គលិកលក្ខណៈបែបណាសូមស្ដាប់បទសម្ភាសន៍រវាងវ៉ាសំណាំនិងលោកស្រីចៅសុនកិរិយាខ្ញុំសូមជម្រាបសួរបាទ លោកស្រីចៅសុនកិរិយាខ្ញុំសូមជម្រាបសួរបាទជម្រាបសួរអេសអ៊ីជម្រាបសួរអូនលោកស្រីចៅសុនកិរិយាយើងបានដឹងនឹងទទួលបាននៅដំណឹងដ៏សោកសៅមួយទាក់ទងទៅនឹងមរណភាពរបស់លោកប្រតិចាមវ៉ាន់មូលីវ៉ាន់ដែលគេដឹងនឹងទទួលស្គាល់ថាគឺជាវីរៈបុរសជាអ្នកដែលស្ថាបត្យកម្មដ៏ល្បីល្បាញនៅក្នុងការកសាងនៅសមិទ្ធផលជាច្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសនៅក្នុងសម័យសង្គមរាជនិយមដែលបានបន្សល់ទុករហូតមកដ
ជាតិតើអាជីវធម្មនេះក្នុងនាមលោកស្រីដែលជាអតីតលេខាផ្ទាល់របស់លោកព្រឹទ្ធាចារ្យវ៉ាន់ម៉ូលីវ៉ាន់លោកស្រីមានការចូលរួមសម្ដែងមរណទុក្ខយ៉ាងណាដែរលោកស្រីបាទចាខ្ញុំជួយចិត្តដែរពួកខ្ញុំកន្លែងគាត់ខ្ញុំបំរើគាត់ពីកំពុលឆ្នាំរាល់ថ្ងៃធ្វើការឲ្យដល់ពេលគាត់ឈប់ជាប្រធានអាជ្ញាធរអប្សរាក៏ខ្ញុំអាសាទៅលេងគាត់ទៅទីជ័យជាមួយគាត់ខ្ញុំមិនដែរ ដែលបងបងគាត់ចោលទេអូនចាបាទលោកស្រីដោយសារលោកស្រីជាអតីតជំនួយការនឹងស្និទ្ធជាមួយនឹងលោកព្រឹទ្ធាចារ្យវ៉ាន់ម៉ូលីវ៉ាន់តើលោកស្រីបានជ្រាបទេថាលោកវ៉ាន់ម៉ូលីវ៉ាន់បានទទួលមរណភាពនឹងយ៉ាងដូចម្ដេចហើយនៅទីណាហើយនឹងរៀបចំពិធីយ៉ាងដូចម្ដេចនៅពេលនេះបាទគាត់គឺគាត់ខ្សោយណាស់ហើយតែតែខ្ញុំជួបឆ្នាំមុននេះពេលបងខូបគាត់ 90ឆ្នាំគឺគាត់ខ្សោយណាស់ហើយគាត់អង្គុយក្អីគាត់អត់ដើរម្នាក់ឯងបានទេក៏ប៉ុន្តែខ្ញុំខ្ញុំដឹងថាពិធីពិភពខ្ញុំបានទៅជួយជាមួយអ្នកជំនួយការគាត់អីគេថាគេកំពុងទៅរៀបចំជាបុណ្យជាតិទៅប៉ុន្តែគេឃើញនៅស៊ីមរៀបតែខ្ញុំឥឡូវខ្ញុំនៅពេញដោយសារខ្ញុំមានទេសកម្មប៉ុន្តែខ្ញុំនឹងជឿនចូលហើយមួយទៀតនោះគឺឯដំវ៉ាន់វ៉ាន់ជាបញ្ញវ័នមួយដែលប្រទេសខ្មែរយើងត្រូវតែមោទនភាពដោយសារគាត
ដែលជាប្រធានបទនៃការជួបលោកវ៉ាន់ម៉ូលីវីវ៉ាន់នឹងនៅពេលណាហើយថាតើអ្វីដែលជាបណ្ដាំចុងក្រោយរបស់លោកទៅកាន់អូស្ត្រីកាលនោះបាទ ອ່າອ້າຍອໍດໍາວັນລຸຍວັນຄືຫາກວດທີ່ລູປູແຕ່ຂ້ອຍບານຈູບກວດກ້າວບໍາພັດແມ່ນຄືໂດຍຂ້ອຍຈູບກວດໃນຖ້າຢູ່ນັ້ນຄືແຕ່ແລກວດເຖີບັນຄູກວດໄກ 껫껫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 껫
ไอ้บางวันวันที่มันเลยมุ้ยในพี่ปรังแกให้สิ่งของตอมนะกวาดคือมันเลยกวาดมีนชั้นเต็มนำไปช่วยตัวเต็มกวาดกวาดสลายหาชีสกวาดอัดมีนเช็คโค้ดปัญหากวาดนะกวาดจุกัตุสนาฟิไซกวาดเวียนลื่นหูสลบยืงกับปัญไตไงนั่นคือกับตุสนาฟิไซบอกกวาดนั่นคือเวียนละอ่อไอ้ยืงเขียวเหมือนพลิกได้แต่เขียวเห็นดีกวาดชั้นนะ ก็ตอนเห็นนะเขียวเอาสไลด์จะเป็นกระพ้อนก็สไลด์ของโก้กับสอดกับหมอนหมวยเคลียก็เพียงเห็นเส้นสันตรากฐานอยู่เห็นดีกว่าก็ตอนเห็นนะเขียวเลยเธอทางวิการตามระเบียบอันตรายเช่นเดี๋ยวสักเขียวตัวในตีบอกเขียวเป็นเจนคือวิสัยเตจโจเตเราไปลุงโจลุงเป็นอันยาโทอัศราก็เชียนเนี่ยประกาศอันยาโทอัศรานะคำไทยกรัมนะโจมาคืออัตตอนเนียนไอเป็นเรื่องของทางวิบาลยังกรอ คือคำถือการตัวออกเนี้ยโดยอัตลุยอัตเอปันคอมเมนต์จมูกกวาดนึงเฮ้ยโดยจังตัวกวาดของเห็นเขียวเธอทำวิจารณ์ระเบียบอันตรายเช็ดไปช่วยกวาดใส่ใส่ในหินเห็นปีกวาดชาวนาอ่อนบาดลุกใส่ลุกใส่แต่ตรงเตียงนึงสนาดได้ระบอลุกปฏิจจาวันโมลิวันเป็นท่าตาสนาดได้ระบอลุกวันโมลิวันมีอะไรคลาดได้ไปช่วยปลดทุกข์กุลขมายจำนวนกร้อยกูแต่ดังระบาด ก็ในกฎหมายสัตว์สัตว์โอเลนปิกยิงนะให้เด็กเขียมโดยวิมินแอคเรกในทมทมให้เขียมในสกอลใช่ปะในซาเนอร์แก้ไขกันหลายสกอลวิจัยแก้ไขอินเตอร์เนชั่นแนลวายาลดน้ำเป็นนั่นคือก้อนเนี่ยซองอะไรอาเกียนนั่นเขียมบันสำนักไงมวยกดน้อมเขียมเตอร์เขาก็ไปโยเขียมระเบียบไปกดซองให้เขียมเบียบเหมือนเหมือนเกี่ยวกับสัตว์สัตว์ทับยากันตีมันก็ไปโยเขียมกดทับประเทศยิง เกี่ยวกับเทคนิคเฮยยืงปัจจุบันในกวาดซองแล้วยืงขึ้นสมบัติอีโดยเหลือที่เราจังก็ไปโยนย่อมกวาดทากวาดซองอันนั้นเกี่ยวกับไฮอาร์ชิเทคเจอร์วงกิเลสค่ะมีในถาเธอกันหลายอันจวกจอโจแล้วตัวไทยกันได้ก็มีจอก็ไปโยนย่อมชมอัดเหมือนเหมือนสตาร์เกอร์ก็ที่คอมพิวเตอร์ชมเห็นบางที่กวาดถึงจริงจริงจานนะจ๊ะในทางถึงโกโดยเคลียร์เราจะตั้งตาตัวสาบมือกวาดที่กวาดไปโยนย่อมใส่เขียมเขียมในกวาดนะจ๊ะเขียมเขียมในกวาดนะจ๊ะบาดบานกลายเป็นนั
ຈັ່ງຊິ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 ຈັ່ງ
khiom mau bị sốt cay, bên nó khiom bị sốt cay chiên mà phải chấm mà khiom được khơi nhâm trong khiom mau sốt khoai nó khiom mình trong con đang nhâm trong thứ ấy đấy, phần nào đó khiom lưu chua thả, ai đó vần vần mà vén của khiom còn nhiều từ khmer nên nhâm lưu chua quá hay, của khiom tới chua quá hay cho khiom cho thực ca đó khiom có bằng hở quạt là hồ tới, hay khơi ca chủ mối tới cứ khiom chui hết trong mà quạt khang đối khang hưởng logistics trong khả năng trong chén nhâm chui quạt thôi quạt bằng hiện trong xây thành tới cứ thời gian thay mặt ao tới sập tới một âm minh cực ca lủng bạc thế ổn từ lúc âm minh cực ca lủng bạc thì hơi ca lủng bạc bị cho là sao tới dương tới nâng mình toàn được thu chia là o đây là cái trả bà lúc sấy lúc bà xung chơi bạc trả trong gọi là chui tam thì cuốn trên đang cả quạt tới khơi quạt mình lại trên sạt này chỉ hướng cầm lũ bạc quạt hướng sang sông bạc quạt quạt miền thuật thơ công phải nó quạt miền thơ people là cái lạnh acid rắn đấy cái trời này chẳng quạt tới khối ấy chúng đang thằng con mình nay nôm thắp thì giặc co chỉ nón sao chỉ nón đại hướng nó để trong một tuần nạp hết mà bà lục sấy đời sang lục sấy thuộc chi ở tây ta chấm nuôi cá to là bò lục Vann Molyvann rồi dạ pì bằng năm ta cả nó lục sấy bàn thuê cá nghe với các chấm muối nâng lục Vann Molyvann hai thà ta bờ tam cá sang kia là bò lục sấy lục Vann Molyvann cứ chi mình nuôi bài nào đây bạn quát hay tên lớn cứ tên càng cam nó cứ để trong chập tam trong khiêm mau sọc khoai được bốn trong trong thứ xa thế đó hay trong chụp quá tới có quạt hay trong ai miếng màu bình máu của trong màu tới nhưng chào bọc bong tỏ thì máu thực ra chỉ mới quát trong hiện là cái nó trong đây sọc bà rạng thế và cho tới cứ nhập nó cứ hiện trong thế này là áp sát là tên lớn cứ được thay thì bà cô thay thì ca ai cũng tên lớn nhưng ở toàn miền trình độ ở miền ấy thì chấp tam từ tì sấy can cái tục từ tì chẳng hay thôi ca làm cho luôn cứ thôi tập áo sấy cũng tắt đây rồi sao quát được áo nên lịch ha nên ai thích nhóm máu sấy cũng thường cho nên tên chỉ những cái store thì bạn tên những cái bạn thường cái store thì cứ chui đi chăm bỏ quát đi chăm cả nhà lại áp ra đi chăm tập áo nên áo sấy thì thôi tập áo thì áo nên là lúc chúng ta mình trai nhóm áo tung áo chết và phong hiền kiểu chả
การเงินนั่งบัตรพิซซ่าไว้คลาดในลูกไซบานตัวตัวไปลูกวันโมลิวันบัตรขยมพิซซ่าปีกวัดคือไปถึงยมจีเนียบองไหมคือเออคือจอมก็ตอนนี้ยมเซซังกระลักกระทาอะไรยมเจสเซให้กวัดของเงินยมปีถึงไปจะกระพรอนคือไอเดือดซากวัดนักกวัดลาวติกาเปียไปลองโกโจไปจะกระพรอนครบลบนั่นคือไอรัฐาธิบาลคือไอดัมวันวันคือดัมแนงตือยูนิสโกแต่ไปจมเซ ไปติดกับความพบลมนั่นคือไอ้ดัมวันวันแต่ในที่อัตโนมัติสมัยที่ตัวชั่งไกลปีนะอันเราเคลียร์เมาส์นั่นการที่การบูนการพรำที่จับนำประการอัศราบรรโจเมาส์คือเธอช่วยกวดเธอช่วยกวดเห็นช่วยกวดตอนเราจะตัวกวดชกเต๋อของเคลียร์เลยบรรทออะไรเตี้ยช่วยอาญาโทอัศราประกาศคังเตสจอประกาศกวดกวดตั้งแต่บางสมบูรณ์เวียดนามบรรดาคนขมายเอาเจ๊ สควอลกิสไอเป็นคนไอ้คือกวาดเนี่ยเนี่ยกาจ่าลูกชายปัตย์ระยะเปลี่ยนจอมกรานี่โลกวันโมลิวันประตูใบเจอโลกในเมียนจีเวิร์ดปัตย์กวาดทำไปดูจีเรซาพีสเงินสังเงาตาลูกคือจีพลอยตรมตรบอลลูกหรือก็จะนัดกวาดเคลียมสไตล์เดี๋ยวสักคนเอาบังบางทีจานผมมันเดี๋ยวสักคนเลยบวชคือกาถึงการกับโกคลังเต็นนะ ก็ปัญไตกวาดเป็นคราวนั้นก็กวาดด้วยเกี่ยวกับกวาดไม้ไตรก็เกี่ยวชุบมีสักฉลาดคือการงานก็จะรอมวยได้อุปยามนั่นก็ยื่นถ่ายสควอลไอ้ดอมวันวันจึงมันนึกมุ้ยกวาดนามิสกวาดนั่นก็คือหมายยื่นคลายแต่หายขยมเฮ้ยขยมเหมือนทวบในสกายดังจังขยมเหมือนเดินเซอร์อันเนี้ยเหมือนกวาดเต้ของปัญไตก็ปัญไตกวาดนั่นคือเกย์กรุ๊ป ก็ปัญไตกวาดนั่นคือเกย์กรุ๊ปกวาดนะแกอันเนี้ยกวาดเป็นเกย์กรุ๊ปกวาดเลยใช่กวาดมันเลยตั้งใจอยากกวาดกวาดใจจะทำให้กวาดกายก็ปัญไตเขียมอักมินเป็นเกย์ทางไอกวาดที่เสียการทำมาได้ก็ยมสลายกวาดนะจ๊ะมาลูกชายลูกชายสำหรับปัจจุบันขมายมือจุนนุ่นมันจัดตกทางการบัดบองลูกวันมือวันนี้คือจิกาบัดบองเนื้อกรอบเป็ดดอสำคัญระบอปฏิสำหรับลูกชายวิ่งจัดตกจะได้ไหม ขยมก็จังได้คือมันยังท่าขมิ้นจะน้องจะน้องเก้าได้กรอบกวาดแต่บางจูกวาดคือสับกวาดในของเป็นกวาดเธอสันดักกระทาหรือใจใจหรือกวาดเธอนั่นคือกลัวกลัวโยกกับรู้กวาดในซากวาดกวาดมันได้เธอใส่เอาเดี๋ยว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 โคชูประเทศหรือก็โคชูประซาหรือโคชูไอ้ที่กวาดจีมันเลยห่วยยืนกูกรอบตัวแต่กวาดจูกากวาดมันบังกิจยิ่งทำมันเหม็นเซ็กซี่แล้วกวาดมันเซ็กซุปแล้วแบบกวาดเตี้ย รูมันเลยกวาดยิ่งจังจะการธรรมดาเหมือนเลยทมคือเกณฑ์ซื้อต้นมาเนี่ยปัญญาเชียร์จะการธรรมดาจ้ะปีที่บนซาบรบอลโลกวันโนริบันกู้แต่เพื่อใบหน้าดำใบไอศักดิ์ซ้อมตัวนึงคิดถึงยุคระบอลโลกนั่นคิมเชื่อธรรมดาปีบ่ายเป็นเหมือนเธอเยอะเกินเหมือนเธอเจียบบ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 
ក្រោយនេះគឺខ្ញុំជំរាបអូនត្រង់ខ្ញុំកាលខ្ញុំទៅមកស្រុកទីសំរងចូលស្រុកខ្មែរដំបងនេះគឺប៉ះហោះចូលនៅវៀតណាមជីឡានមកខ្ញុំមកភៀមខ្ញុំស្គាល់មុនគេដែលជីឡានមកដល់គឺខ្ញុំឃើញវាមានអេក្រិចហ្នឹងហ្នឹងឯងតំបន់វៀតណាមបាទលោកស្រីអរគុណច្រើនលោកស្រីចៅស៊ុនកិរិយាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរិញ្ញអន្តរជាតិ FE នៅក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះខ្ញុំសូមជម្
ក្មេងជំនាញស្ថាបត្យកម្មប៉ុន្តែអ្នកកសែតលោកគ្រីស្តូហ្វឺកោតសរសើរនឹងជួយចិត្តយ៉ាងខ្លាំងលើស្នាដៃស្ថាបត្យកម្មរបស់លោកវ៉ាន់មូលីវ៉ាន់ចំណាប់អារម្មណ៍លើរូបរាងអគារដែលជាពិសេសមានតែមួយនៅកម្ពុជាបានអន្ទងចិត្តអ្នកកសែតជាតិកាណាដារូបនេះឲ្យចាប់អារម្មណ៍ចង់ក្រងកុនឯកសារមួយដែលនិយាយពីដំណើរដើមតងរបស់លោកវ៉ាន់មូលីវ៉ាន់នៅក្នុងការកសាងសំណង់អគារធំៗនៅប្រទេសកម្ពុជា The Man Who Built Cambodia បរិះដាលសាងសង់កម្ពុជានេះគឺជាចំណងជើងកុនឯកសារដែលលោកគ្រីស្តូហ្វឺបានផលិតឡើងដើម្បីឧទ្ទិសដល់ស្នាដៃការងាររបស់លោកវ៉ាន់មូលីវ៉ាន់ដូច្នេះនៅយុគនេះវិទ្យុយើងសូមចាប់ផ្សាយបទចូលការនេះឡើងវិញដែលនិយាយអំពីស្ថាបត្យករវ៉ាន់មូលីវ៉ាន់ជូនលោកអ្នកស្ដាប់ជាថ្មីម្ដងទៀត ស្តាតអូឡាំពិកមហោស្រពចតុមុខអគារប្រសិទ្ធិអគារសកលវិទ្យាល័យភូមិន្ទភ្នំពេញបណ្ណាល័យហើយនិងអគារសិក្សារបស់វិទ្យាស្ថានបរទេសតើអ្នកណាម្នាក់ដែលមិនដឹងថាសំណង់អគារធំៗទាំងនេះសាងសង់ឡើងដោយលោកវ៉ាន់មូលីវ៉ាន់
មានទេពកសលខ្ពស់កពពោះក៏ប៉ុន្តែស្រកុតសង្គមដាក់ខ្លួននេះគឺជាអ្វីដែលលោកគ្រីស្តូហ្វឺរ៉ុមផេបានរៀនសូត្រដឹងបន្ទាប់ពីបានជួបសម្ភាសជាច្រើនដងសំណាក់ធ្វើកូនឯកសារមួយដែលនិយាយអំពីសំណងស្ថាបត្យកម្មនៅកម្ពុជា I mean, one thing I really appreciate about his architecture is that without any electricity, the way he designs buildings. អគារគាត់សង់បានផ្ដល់ផាសុកភាពដល់មិនចាំបាច់ត្រូវការម៉ាស៊ីនទេនិងអាចសម្របខ្លួនបានគ្រប់រដូវមិនថារដូវក្តៅខ្លាំងឬរដូវទឹកជំនន់នោះទេខ្ញុំឲ្យឧទាហរណ៍មួយទៀតគឺស្តាតអូឡាំពិកនៅខាងក្នុងកន្លែងដែលគេលេងបាល់បោះនៅជាន់ថ្នាក់មានកៅអីអង្គុយគឺមានចន្លោះប្រហោងសម្រាប់ទុកឲ្យពលិជាងពីក្រៅចូលទៅក្នុងនិងទុកឲ្យខ្យល់អាចហើរចេញចូលដោយមិនចាំបាច់ត្រូវការម៉ាស៊ីនបោកខ្យល់នេះគេមិនទាន់និយាយពី
genius for elegant, multifaceted design that, that sort of managed to do so many things. One, you don't have a unique Cambodian style anymore. You know, you don't have this sort of Khmer new architecture feel. You have towards the needs and desires of people with money, which I think is a real tragedy. You know, when you ask why it's not being shown more in Cambodia,
or at least I think it's a simple question with a complicated answer. នៅពេលដែលអ្នកសួរថាហេតុអីបានជាកុននេះមិនត្រូវបានចាក់បញ្ចាំងយ៉ាងស្មុគស្មាញមកទេរដ្ឋាភិបាលកម្ពុជាបានទៀមទីឲ្យយើងនឹងដាក់សំណុំឯកសារច្រើនយ៉ាងដើម្បីបានការអនុញ្ញាតអាជ្ញាធរបានទៀមទីឲ្យយើងនឹងបញ្ជាក់ពីខ្លឹមសារដែលយើងចង់និយាយនៅក្នុងកុនឯកសារគឺតាំងពីមុនពេលដែលយើងចាប់ផ្ដើមថតមកម្ល៉េះច្បាស់ណាស់ថាបើកុនឯកសារនេះគ្មានលក្ខណៈនយោបាយនោះរដ្ឋាភិបាលនឹងមិនហាមឃាត់ឲ្យយើងចាក
ក្នុងនៅសារចាត់ទមុខគឺបានប្រាប់យើងថាចំណងជើងរឿងរបស់យើងគឺវាប្រហែលខ្លាំងណាស់មានហេតុផលផ្សេងទៀតដែលគេលើកឡើងដូចជាគេមិនចង់ឲ្យយើងបង្ហាញរូបសិល្បៈតដែលចាក់ដោតដោយព្រួយលាក់នឹងលាក់ប៉ុន្តែចុងក្រោយបំផុតហេតុផលសំខាន់ដែលធ្វើឲ្យគុណរបស់យើងត្រូវបានគេហាមឃាត់មិនឲ្យចាក់បញ្ចាំងជាសាធារណៈគឺសម្ដីមួយឃ្លារបស់លោកវ៉ាន់ម៉ូលីវ៉ាន់នៅចុងបញ្ចប់របស់គាត់ដែលនៅក្នុងនោះលោកបានអំពាវន
ដែលបានបង្ហាញថាលោកត្រូវការឲ្យប្រជាជនកម្ពុជាងើបឡើងឈប់ឲ្យកម្ពុជាស្ថិតនៅក្នុងដៃរបស់មនុស្សដែលប្រឆាំងប្រជាជនកម្ពុជានេះគឺជាឃ្លាមួយរបស់លោកវ៉ាន់ម៉ូលីវ៉ាន់ដែលខ្ញុំគិតថាគាត់ចង់និយាយជាជាទី ហើយយើងមិនចង់ស្វែងរកចំណុចមួយចំនួននៃវប្បធម៌ខ្មែរ ហើយយើងមិនចង់ស្វែងរកចំណុចមួយចំនួននៃវប្បធម៌ខ្មែរនោះគឺជារឿងគួរឲ្យស្ដាយណាស់អ្វីដែលខ្ញុំចង់បានគឺខ្ញុំសូមឲ្យខ្មែរនៅបរទេសត្រឡប់ចូលស្រុកវិញអ្វីដែលខ្ញុំសូមនៅពេលនេះគឺជំនឿខ្មែរនៅបរទេសនិស្សិតខ្មែរដែលកំពុងសិក្សានៅបរទេសបើសិនពួកគេអាចត្រឡប់មកស្រុកខ្មែរបានត្រូវត្រឡប់មកនៅពេលនេះ มันอาจรองจำในไปคราวจะเต้บ่ามันโดยชนอเต้คือยืดเปียหอยพวกเกมันเตรบันดอยตกอกัมพูชาสถิตในក្នុងដៃរបស់មនុស្សដែលប្រឆាំងនឹងជនជាតិខ្មែរទេ Luckily, you know, we live in an age where even if the government wants to, it's very hard to prevent young people from seeing anything. ដែលរស់នៅបរទេសដូចជានៅអាមេរិកបារាំងអឺរ៉ុបមានផងដែរខ្មែរនៅក្នុងស្រុកដែលចេញមើលកុននៅលើអ៊ីនធឺណិតបីថ្ងៃក្នុងរយៈពេលបីថ្ងៃគាត់របស់យើងត្រូវបានចេញមើលមួយម៉ឺន5000ដងអ្នកមើលភាគច្រើនគឺជាប្រជាជនខ្មែរយុវជនខ្មែរដែលរស់នៅបរទេសដូចជានៅអាមេរិកបារាំងអឺរ៉ុបមានផងដែរខ្មែរនៅក្នុងស្រុកដែលចេញមើលកុននៅលើអ៊ីនធឺណិតសម្រាប់ខ្ញុំវាសំខាន់ណាស់ដែលខ្មែរបានមើលកុននេះយើងចង់ចែករំលែកឲ្យបាន
Vann Molyvann នឹង ដាក់ បញ្ចាំង ជា ផ្លូវ ការ តាម អ៊ីនធឺណិត យ៉ាង លឿន បំផុត នៅ ចុង ឆ្នាំ 2017 ហេតុ ផល គឺ ថា គេ ត្រូវ រង់ចាំ ឲ្យ ខ្សែ ភាពយន្ត នេះ ត្រូវ បញ្ចប់ ការ ចូល រួម ប្រកួត នៅ ក្នុង មហោស្រព ភាពយន្ត ជា មុន សិន មុន នឹង ត្រូវ ដាក់ បញ្ចាំង លើ អ៊ីនធឺណិត ឲ្យ គេ អាច ចូល មើល ដោយ ឥត គិត ថ្លៃ Christopher Homeprey ទន្ទឹង រង់ចាំ ផង ដែរ ឲ្យ មាន ការ ដាក់ បញ្ចាំង នៅ ទី កន្លែង សាធារណៈ នៅ ក្នុង ទឹកដី កម្ពុជា ពីព្រោះ ថា នៅទីបំផុតទៅ រឿង បរោះ ដែល បាន សាងសង់ កម្ពុជា នេះ គឺ ជា រឿង ដែល និយាយ អំពី វីរ បរោះ ស្ថាបត្យករ ខ្មែរ សម្រាប់ ប្រជាជន ខ្មែរ ស្ថាបត្យករ លោក Vann Molyvann បាន ទទួល មរណភាព ដោយ ជរាពាធ ស្ថាបត្យករ ចំនួន សម័យ សង្គម រាស្ត្រ និយម លោក Vann Molyvann ទទួល មរណភាព នៅ ព្រឹក ថ្ងៃ ទី 28 ខែ កញ្ញា ដោយ ជរាពាធ ក្នុង អាយុ 91 ឆ្នាំ លោក Vann Molyvann ត្រូវ បាន មជ្ឈដ្ឋាន ជាតិ និង អន្តរជាតិ ចាត់ទុក ជា បិតា ស្ថាបត្យករ ដ៏ កំពូល របស់ ខ្មែរ ក្នុង ចំនួន
ក្រុមគ្រងដោយអតីតព្រះមហាវីរក្សត្រសម្ដេចនរោត្តមសីហនុក្រោយកម្ពុជាទទួលបានឯករាជ្យពីបារាំងនៅឆ្នាំ2013លោកត្រូវបានបតិជប៉ុនផ្ដល់ពានរង្វាន់នៃគីដែលជាពានរង្វាន់ផ្នែកវប្បធម៌ចំពោះស្នាដៃដ៏លេចធ្លោរបស់លោកគឺមានសំណងស្តាតអូឡាំពិកនិងវាមានឯករាជ្យដែលជាសំណងទាំងនេះ បានរំលឹកឡើងពីគំនិតឆ្នៃប្រឌិតបញ្ចូលគ្នារវាងទំនើបកម្មនិងវប្បធម៌ខ្មែរយ៉ាងល្អឥតខ្ចោះលោកវ៉ាន់ម៉ូលីវ៉ាន់ធ្លាប់ទទួលបានពានរង្វាន់ជាច្រើនពីប្រទេសជប៉ុននិងផ្នែកស្ថាបត្យកម្មពីប្រទេសបារាំងនិងអូស្ត្រាលីលោកវ៉ាន់ម៉ូលីវ៉ាន់ធ្លាប់ប្រាប់អាស៊ីសេរីថាលោកភ្ញាក់ផ្អើលនឹងសប្បាយចិត្តជាខ្លាំងដែលបានទទួលរង្វាន់ពីប្រទេសជប៉ុនដែលលោកមិនបានទាំងដាក់ជាបេក្ខភាពជ្រើស
ជាមួយនឹងព្រះករណានរោត្តមសីហនុនៅសមិទ្ធផលជាច្រើនដែលទូករហូតដល់សពថ្ងៃសម្រាប់គេមរតករបស់ខ្មែរចំនួនក្រោយលោកវ៉ាន់ម៉ូលីវ៉ាន់ធ្លាប់ជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងជាប្រធានអគ្គនាយកនៃអាជ្ញាធរអប្សរាដំបងគេក្រោយកម្ពុជាបញ្ចប់សង្គ្រាមស៊ីវិលក្នុងទសវត្សរ៍ឆ្នាំ1960លោកបានចំណាយពេលវេលាចុងក្រោយនៃជីវិតរបស់ខ្លួននៅឯគេហដ្ឋានរបស់លោកក្នុងខេត្តសៀមរាប ជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីស្ថាបត្យករដ៏ល្បីលោក Vann Molyvann ទទួលមរណភាពនៅអាយុ 90 ឆ្នាំស្ថាបត្យករជើងចាស់របស់កម្ពុជាគឺលោក Vann Molyvann ទទួលមរណភាពនៅថ្ងៃពុធនេះនៅក្នុងវ័យ 90 ឆ្នាំមជ្ឈដ្ឋានទូតសម្ដែងការសោកស្ដាយនិងរំលឹកទុកជាមួយក្រុមគ្រួសាររបស់លោកក្រោយដំណឹងមរណៈទុកនេះគេក៏បានលើកឡើងអំពីគុណសម្បត្តិជាច្រើនដែលលោកបានសល់ទុកសម្រាប់ប្រទេសកម្ពុជាកញ្ញានៅពៅលក្ខណារាយការណ៍ពីរាជធានីភ្នំពេញដូចតទៅ លោក Vann Molyvann ស្ថាបត្យករកម្ពុជាដ៏ល្បីល្បាញមួយរូបពីសម័យសង្គមរាស្ត្រនិយមបានទទួលមរណភាពនៅអាយុ 90 ឆ្នាំកាលពីព្រឹកថ្ងៃព្រហស្បតិ៍វេលាម៉ោង 9:43នាទីនៅឯគេហដ្ឋានរបស់លោកក្នុងខេត្តសៀមរាបនេះបើតាមការបញ្ជាក់ពីសមាជិកក្រុមគ្រួសាររបស់លោកក្រុមគ្រួសារបានឲ្យ VOA ដឹងនៅព្រឹកថ្ងៃព្រហស្បតិ៍នេះថាលោក Vann Molyvann បានទទួលមរណភាពដោយជំងឺចាស់ជរា ក្រោយលោកបានធ្លាក់ខ្លួនឈឺអស់ជាច្រើនឆ្នាំលោក Vann Molyvann មានស្រុកកំណើតនៅក្នុងខេត្តកំពតលោកបានកើតនៅក្នុងឆ្នាំ 1926 នៅពេលដែលប្រទេសកម្ពុជាស្ថិតនៅក្រោមអាណានិគមនិយមបារាំងលោក Vann Molyvann បានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងផ្នែកស្ថាបត្យកម្មនៅសាលាមួយក្នុងទីក្រុងប៉ារីសនៅទីនោះហើយជាទីដែលបានផ្ដល់ឲ្យលោកបានស្គាល់នៅស្ថាបត្យកម្មទំនើបរបស់អឺរ៉ុប ក្រៅពីសម័យអាណានិគមនិយមបារាំងលោកវ៉ាន់ម៉ូលីវ៉ាន់បានរួមចំណែកក្នុងការធ្វើទំនើបកម្មរាជធានីភ្នំពេញនៅក្នុងសម័យសង្គមរាស្ត្រនិយមចលនាស្ថាបត្យកម្មរបស់លោកត្រូវបានគេទទួលស្គាល់ថាជាស្ថាបត្យកម្មខ្មែរទំនើបលោកបានកសាងស្នាដៃសំខាន់ៗលំអសម្រស់រាជធានីភ្នំពេញកាលពីទសវត្សរ៍ឆ្នាំ 60 ធ្វើឲ្យទីក្រុងមួយនេះជាប់ឈ្មោះថាទីក្រុងគុជនៃតំបន់អាស៊ីអាគ្នេយ៍ អគារល្បីៗមួយចំនួនរួមមានពហុកីឡាឋានជាតិអូឡាំពិកមហោស្រពចតុមុខវិមានរដ្ឋចំការមនវិជាស្ថានភាសាបរទេសជាដើមប្រជាពលរដ្ឋកម្ពុជាមួយចំនួនបានសម្ដែងការសោកស្ដាយនៃការបាត់បង់រូបលោកនិងរំលឹកឡើងនូវគុណសម្បត្តិផ្នែករៀបចំទីក្រុងដ៏ស្ទើរតែគ្មានគូប្រៀបរបស់លោកក្នុងនោះរួមមានអ្នកដែលធ្លាប់មានទំនាក់ទំនងផ្ទាល់ជាមួយលោក Vann Molyvann អ្នកដែលទទួលបានការជំរុញទឹកចិត្តពីរូបលោកអ្នកផលិតខ្សែភាពយន្តអំពីជីវប្រវត្តិរបស់លោកនិងមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលជាដើមលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានថ្លែងប្រាប់ VOA ថានេះគឺជាការបាត់បង់ដ៏ធំធេងចំពោះខ្ញុំគឺមានការសោកស្ដាយណាស់ចំពោះការបាត់បង់ហត្ថលេខាដ៏ល្បីដែលចាត់ទុកថានៅក្នុងទសវត្សរ៍ 60 នឹងគាត់មានស្នាដៃដ៏ធំធេងសម្រាប់ការកសាងប្រទេសជាតិពិសេសការរៀបចំប្លង់នៅរាជធានីភ្នំពេញគឺខ្ញុំឃើញថាស្នាដៃរបស់គាត់គឺជាស្នាដៃមួយដែលគ្មានដែលក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងចំនួននោះគឺអត់មានអ្នកណាលើសឬនៅក្នុងប្រទេសកម្ពុជាក្នុងចំនួនទសវត្សរ៍ 60 ឆ្នាំបកគោណាទេអត់មានទេលោកជាសុផារ៉ាបានលើកសរសើរអំពីស្នាដៃស្ថាបត្យករជើងចាស់កម្ពុជា គឺលោកវ៉ាន់ម៉ូលីវ៉ាន់ថាជាអ្នកដែលបានគិតគូរសັບគ្រប់ជ្រុងជ្រោយទៅលើមូលដ្ឋានគ្រឹះនៃការសាងសង់មួយដែលមានប្រយោជន៍ដល់បរិស្ថានទីក្រុងអញ្ចឹងហើយចំណុចនោះការសាងសង់គឺធ្វើការដោះស្រាយនៅក្នុង
ដំណងហ្នឹងឲ្យមានការសុខភាពជូនទៅដល់ប្រជាពលរដ្ឋទៅដល់សាធារណជនឧទាហរណ៍ដូចស្ថាប័នរបស់ពេជ្រហ្នឹងណាបាទហ្នឹងគឺសុទ្ធតែជាស្នាដៃមួយធំហ្នឹងបាទហើយយើងមើលការសិក្សាហ្នឹងវាបានផ្សារភ្ជាប់ជាមួយនឹងបាឋានលោកវ៉ាន់ម៉ូលីវ៉ាន់គឺជាមនុស្សម្នាក់ដែលស្និទ្ធនឹងអតីតព្រះមហាក្សត្រគឺព្រះបាទនរោត្តមសីហនុ ហើយលោកត្រូវបានប្រទានសិទ្ធិអំណាចក្នុងការកសាងអគារនានាក្នុងសម័យដែលដឹកនាំដោយព្រះអង្គលោក Christopher Rombray ជាអ្នកដឹកនាំនិងផលិតភាពយន្តឯកសារដែលបង្ហាញជីវប្រវត្តិរបស់លោក Vann Molyvann យ៉ាងស៊ីជម្រៅក្រោមចំណងជើងថា The Man Who Built Cambodia ឬបកប្រែជាភាសាខ្មែរថាបុរសដែលកសាងកម្ពុជាបានសម្ដែងភាពសោកស្ដាយចំពោះការបាត់បង់មនុស្សមួយរូបដែលលោកគោរពស្រឡាញ់ លោក រំប្រេ បានបន្ថែមថាលោក មូលីវ៉ាន់ គឺជាបុរសដែលចូលចិត្តភាពឯកជនខ្លាំង ប៉ុន្តែក្នុងអំឡុងពេលនៃការថតភាពយន្តឯកសារនោះ លោកយល់ថាពេលវេលាដែលធ្លាប់បានចំណាយជាមួយគ្នាកន្លងមក គឺមានភាពស្និទ្ធស្នាលខ្លាំងណាស់ លោកបាននិយាយថា ខ្ញុំមានឱកាសបានស្វែងយល់អំពីជីវិតរបស់គាត់ជាច្រើនជំពូកនិងអំពីរឿងរ៉ាវដ៏ផ្ទាល់ខ្លួននិងដ៏មានអត្ថន័យបំផុតអំពីលោកដូចនេះវាពិបាកក្នុងការគិតថាលោកបានស្លាប់ទៅហើយខ្ញុំកំពុងគិតពីប្រទេសកម្ពុជាអំពីការដែលមានមនុស្សមួយចំនួនមិនសូវជាឲ្យតម្លៃយ៉ាងសុចរិតទៅលើទស្សនវិស័យរបស់លោក Vann Molyvann ដែលលោកបានបន្សល់ឲ្យប្រទេសមួយនេះវាជាការសោកស្ដាយនិងជាការបាត់បង់ដ៏ធំធេង ក្នុងភាពយន្តឯកសារ The Man Who Built Cambodia ឬបុរសដែលកសាងកម្ពុជា លោក Vann Molyvann ធ្លាប់និយាយអំពីមូលហេតុនៃការផ្លាស់ទៅរស់នៅក្នុងទីក្រុងសៀមរាបថា ទីក្រុងសៀមរាបត្រូវបានរចនាឡើងដោយរូបលោក កាលលោកនៅជាប្រធានអាជ្ញាធរអប្សរា ហើយនៅទីនោះ ភាពលំអិតនៃស្នាដៃរចនារបស់លោកត្រូវបានរក្សាទុកក្នុងទម្រង់ដើម លោកលឿងសកុណា បេក្ខជនអនុបណ្ឌិតនៃសាកលវិទ្យាល័យឈៀងម៉ៃ ដែលសិក្សាអំពីប្រវត្តិ ស្ថាបត្យកម្មកម្ពុជាសម័យទំនើបបាននិយាយថាលោក Vann Molyvann មានសមិទ្ធផលស្ថាបត្យកម្មជាច្រើនបង្ហាញពីការរីកចម្រើនរបស់សង្គមខ្មែរនាសម័យសង្គមរាស្ត្រនិយមនិងមានតម្លៃសម្រាប់ប្រវត្តិសាស្ត្រលោកបានថ្លែងប្រាប់ VOA ចំពោះការស្លាប់របស់លោកវ៉ាន់ម៉ូលីវ៉ាន់ថាយើងបាត់បង់រយៈជនបាត់បង់ចៅសម្បត្តិសកលមិនមែនគាត់ថាសម្បត្តិសកលមក លោកសកុណាធ្លាប់ចូលរួមជាសមាជិកស្រាវជ្រាវនៃគម្រោង Vann Molyvann កាលពីដើមឆ្នាំ 2015 ដែលកាលនោះលោកបានចូលរួមធ្វើគម្រោងម៉ាកេតនៃពហុកីឡាដ្ឋានជាតិអូឡាំពិក លោក Vann Molyvann ធ្លាប់ជារដ្ឋមន្ត្រីក្រសួងវប្បធម៌ នឹងធ្លាប់ជាអគ្គនាយកនៃអាជ្ញាធរអប្សរាកាលពីដើមទសវត្សរ៍ទី 90 ក្រោយពេលដែលកម្ពុជាបានចុះសន្ធិសញ្ញាទីក្រុងប៉ារីសបញ្ចប់សង្គ្រាមស៊ីវិល ស្នាដៃមួយចំនួនរបស់លោកត្រូវបានវាយកំទេចចោលឬផ្លាស់ប្តូរទម្រង់ដើម តួយ៉ាងសាលមហោស្រពសូរ៉ាមរិតត្រូវបានវាយកំទេចចោលកាលពីឆ្នាំ 2008 ក្រោយពេលត្រូវភ្លើងឆេះ ក៏ដូចជាពហុកីឡាដ្ឋានជាតិអូឡាំពិកដែលបរិវេណជាច្រើនត្រូវបានកែទម្រង់ទៅជាអគារនៃមជ្ឈមណ្ឌលពាណិជ្ជកម្ម កាលពីឆ្នាំ 2014 ស្ថាបត្យករជើងចាស់រូបនេះបានផ្លាស់ចេញពីរាជធានីភ្នំពេញ និងចំណាយពេលវេលាចុងក្រោយនៃជីវិតរបស់ខ្លួននៅឯគេហដ្ឋានរបស់លោកក្នុងខេត្តសៀមរាប នៅតាមបណ្ដោយស្ទឹងសៀមរាបក្នុងក្រុងសៀមរាបរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅប៉ៅលក្ខិណា VOA